សំជួនរឿងជ្រវាក់ស្នេហ៍រាជបុត្រប្រៃផ្សៃភាគទី16វគ្គទី4នៅពេលដែលពាក់កណ្ដាលអាត្រិតមនុស្សម្នាចូលនន្ទ្រីអស់ទៅហើយនោះបែរជាមានស្រមោចស៊ុំស៊ុំរបស់មនុស្សមួយក្រុមកំពុងតែប្រមូលផ្ដុំគ្នាយ៉ាងសម្ងាត់ស្រីរាងស្ដាំម្នាក់ឈើក្រពាត់ដៃទៅខាងក្រោយបោះជំហានយ៉ាងមានអំណាចនៅកណ្ដាលចំណោមរបស់បរោះមៀតមួមជាច្រើនអ្នកនោះវិធីសងសឹកឲ្យលោកម្ចាស់មានតែសម្លាប់ស្រីចងរៃម្នាក់នោះឲ្យបាននាងគឺជាមេគ្រូដែលនាំទុកឲ្យលោកម្ចាស់ហើយគាត់ធ្វើឲ្យពួកយើងគ្មានកន្លែងឈរជើងដូចមុនបើស្រីម្នាក់នោះមិនងាប់ទេពួកយើងមិនស្ងប់ចុះឡើយអតីតកូនចៅរបស់រ៉ូហាន់សឺបានផ្ទុះកំហឹងឡើងខឹងស្អប់ជាមួយនឹងរឿងស្ដាងតូចដែលជាមនុស្សនាំគ្រូអន្តរាយហើយលទ្ធផលរបស់នាងគឺមានតែផ្លូវស្លាប់តែប៉ុណ្ណោះយើងក៏ស្អប់ស្រីចងរៃនោះសឹងតែប្រឡាត់ស្បែកវាដែរព្រោះតែវាទើបធ្វើឲ្យយើងពិបាករស់ដូចជាដល់ដំណាក់អាការនេះហៅណាស្រីស្រស់ដែលរបូតខ្លួនពីអ្នកចាត់ការដំណាក់ធំខ្លៃមើលជាស្រីបំរះដែលមានឋានៈតូចទាបបំផុតពូឡាំងទាំងកំហឹងទោះជាមើលទៅឃើញថាប្រេបផ្សាយពិតមែនគ្រប់យ៉ាងវាគឺជាលឹងលាក់បង្កប់ភាពមិនពិតប៉ុណ្ណោះអ្នកនាងបើពូយើងគាត់ធ្វើយ៉ាងម៉េចទៅបើស្រីចងរៃនោះពិបាកចូលចិត្តយ៉ាងនេះត្បិតថាអ្នកអមចាស់ឃុំវាទុកបែរតែក៏មានអង្គក្រាក់ជាច្រើនចូលការពារដែរគ្មាននរណាចូលបាននោះទេបើគ្មានរីកបញ្ជារបស់អ្នកអមចាស់បែបនេះធ្វើយ៉ាងម៉េចយើងអាចនឹងសម្លាប់ស្រីម្នាក់នោះបានខ្ញុំពិតជាទ្រាំមិនបានពិតមែនសង្តែចូលទៅសម្លាប់វានៅពេលនេះឥឡូវហើយបារម្ភម្នាក់នៅក្នុងចំណោមប្រុសឈុតខ្មៅមួយក្រៃនោះហើយក៏បានពុលឡើងទាំងកំហឹងចាត់ត្រជាក់ទៅយើងក៏ស្អប់វាសង់តែស្លាប់ដូចគ្នាវាជាអ្នកសម្លាប់ពួកពុករបស់យើងឯនេះដែលគួរតែសម្លាប់វាឲ្យងាប់នោះវិរិការស្រីចងរៃវាសមនឹងងាប់តាំងពីពេលដែលនៅក្នុងគុកជាមួយនឹងសត្វពឹសមកម្លេះរ៉ូណាគឺជាកូនស្រីលួចលាក់របស់រ៉ូហាន់សឺជាកូនស្រីបំរើនៅក្នុងប្រាសាទព្រោះតែភាពលំបាកគុណរបស់ខ្លួនស្រីបំរើម្នាក់នេះចេញពីប្រាសាទឲ្យលួចកើនកូនស្ងាត់ស្ងាត់បន្ទាប់ពីបានរ៉ូណាមកជាស្រីបំរើម្នាក់នោះក៏បានបញ្ជូននាងឲ្យចូលមកបំរើនៅក្នុងផ្ទះរបស់រ៉ូហាន់សឺតែវាសនានាងមិនលោត្រូវបានប្រពន្ធរបស់ឪពុកវាធ្វើបាបរាល់ថ្ងៃហើយនៅពេលដែលដឹងការពិតថានាងគឺជាកូនលួចលាក់របស់ប្តីប្រពន្ធរបស់រ៉ូហាន់សឺក៏ទៅចាត់ការម្ដាយរបស់រ៉ូណាគឺវាធ្វើបាបរហូតដល់ស្លាប់ទើបនាងក្រមុំចិត្តដាច់សងសឹកវិញភ្លាមៗគឺសម្លាប់អ្នកម្ខាងទៀតនៅនឹងកន្លែងនាងសឹងតែជាប់ទោសពីបទសម្លាប់មនុស្សទៅហើយតែព្រោះដើម្បីប៉ះប៉ូវកូនស្រីដែលត្រូវរងទុក្ខវេទនាគ្មានឪពុកហើយនឹងគេម្យ៉ាងទៀតប្រពន្ធដើមរបស់បរោះចំណាស់នេះក៏គ្មានកូនមួយគ្រាប់ទៀតនោះសោះទើបរ៉ូហាន់សឺក៏តាំងខ្លួនធ្វើជាក្នុងបង្អែកឲ្យនាងធ្វើជាមនុស្សដែលមានមុខមាត់ក្រណបាក់នៅក្នុងអល្លាហើយក៏ឲ្យកូនចៅក្រមង្គប់គ្រប់ក្មេងស្រីមិត្តអត់ម្នាក់នេះដូចជាខ្លួនឯងចឹងមនុស្សភ័យច្រានសម្លឹងមើលមកថារវាងរ៉ូណានិងរ៉ូហាន់សឺគឺជាកំណានចិត្តនឹងគ្នាតាមបែបមនុស្សចាស់ល្មមស្រីតែធាតពិតនោះគ្រាន់តែជាទំនាក់ទំនងคล้ายคล้ายដែលយកមកបោកបញ្ឆោតភ្នែករបស់មនុស្សលាក់បង្កប់រឿងអាស្រូវតែប៉ុណ្ណោះបន្ទាប់ពីពេលដែលអ្នកអមចាស់ចាប់ផ្ដើមចាប់អារម្មណ៍ជាមួយនឹងវីរិកានាងក៏ផ្ដោតកំណត់ឲ្យឪពុកលួចប្រឡែងខ្ចាដំរីពឹសឲ្យខំវីរិកាឲ្យស្លាប់ដើម្បីបំបត្តិរឿងទាំងឡាយតែវីរិកាអាយុថ្លៃនៅរស់ហើយថែមទាំងបានធ្វើឲ្យពុករបស់នាងស្លាប់ទៀតទើបនាងរៀបចំផែនការសងសឹកថ្មីដោយឲ្យអតីតកូនចៅក្រមបង្គាប់របស់រ៉ូហាន់សឺពេលអាលីជីវិតទៅសម្លាប់វីរិកាតែនាងក៏សំណាងម្ដងទៀតឲ្យទាល់តែបានលោកនេះវាមិនសំណាងល្អដូចជាមុនទេនាងឲ្យតែអ្នកអមចាស់ចេញក្រៅប្រសាទរបងការពារគួរអាចនឹងធូររលុងមួយកម្រិតដែរដល់ពេលនោះយើងតែចូលទៅសម្លាប់វាដោយផ្ទាល់ដៃតែម្ដងរ៉ូណាបានពោកាត់ទាំងគំនុំគំគួនទឹកមុខបង្ហាញនូវភាពកំណាច់សាហាវដាច់ស្រេចបំផុតប៉ាំងសំឡេងផ្ទុះឡើងយ៉ាងខ្លាំងលាន់ចេញមកពីអារៀមនុស្សជាច្រើនដែលនៅទីនោះផ្អើលឡើងឈូឆោនៅពេលដែលយន្តហោះដែលទើបតែនឹងធ្វើសាឡបងការហោះហើរស្រាប់តែផ្ទុះឡើងនៅពេលដែលកំពុងតែចុះចតអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅផ្សែងខ្មៅងឹតបានហោះឡើងទៅលើរឿងលើមេឃ
Rung nui mình thua mà đạt tới chụp bà nó thao bất chí miệng mà nút. Miệng bóng nông mình ô mình khá nụ tế. Một nít tập tầm miền khi tư cố cho tư. Vừa khiết lộp và rừng cầu tế. Thôi bê nít cô sạp tại bóng tu dùn họ tiết. Bà rác châm nè mà nẹ bàn bố láng chứ mùi nâng tập mục đồ sàn tàn tăng. Nếu bê đai cân lạc đai miền tài phiếp đồ sư hợp sốc. Nâng miền ca ca biệt vô sạp tại mực chụp rước mình lộ ấy bạp nè. Khi tôi có nơi đó, viết chăm cho xâm lập khuôn hấu trong này ai qua đã có công phương tập trị ba đã bốn. Trời tái phải nhập tu phái tờ ôm chắc chứ bình tuấn, trời hấu tục dù một bàn tùy nó. Nói mà chắc mình làm nông phía mơ bì ở đây, tham mình mà nụ cho tờ ọc lọc hai bên đi qua đã có công phương trời đã bốn ấy, gặp tù. Mình thấy bên bố lạng đầy cái đầy cửa tờ cành riêng cửa đầy công phương tờ chờ cửa bột đáy tờ cửa đạm bầy. Cứ chạm đập. Mà nó bởi hơn nó, bê ní chạp bàn hai rồi nữ. Cô rập tu ôm cho khi tôi có nó xâm lập khuôn bắt tôi hỏi. Cô rập bị ca chạp khuôn chạy sợ đánh. Cứ đâm bay bằng bắt cao phát tán. Tiếc thôi. Bởi hơn mến, chạp tới riệp chạm lán. Tới dưỡng nặng trái tới ế rế. Nập bê ní tay mà đó. Cô rập tu. Nằm mà chạp mà đồ đằng hàm thông hạ bay đôi trên nơi này. Tôi bay chạp dây mục xương hạ mần miền ca bài bà rùa. Tại dạng này, cô đào nơi khăn ông chất rộng bọn nè ông chá cư bố bình tại đài cổng vò. Trong ai đang bàn thả bất chí mình rừng mình lộ cả làng mình khá nụ tê. Bà rắc có chí mình nụ nơi bị cây ở rừng ní đài cầm phong tàng quý thư ở miền phíp trả cho. Chầm hiên vầy vầy rộng bọn nè ông chá màn bỏ làng thân ông đòi đầm nà thầy cho mực rịt đầm nà đọt thống. Hai xâm đại mờ rực riêng tốt đài cầm phong tàng quý ọp chung cung nơi lời kê. Tàng trường tự rộng bọn chôm nông đại mà đồng tiệt. Cơ rộng mong tốt bàn thật lẽ cho mực làng sơm sàng. Một làng sơ xa rộng bán nhiên cổ bài mực chứ sẽ lăng. Rồi hốt ọt ảnh nật mạnh bàn. Dưỡng trời tới ế rẽ bàn tay tiết nút. Nghĩa xâm lòng mà dưỡng bàn tay mực bàn à tế. Thừa khuôn cứ chỉ khám anh tốt ca bì muốn mạnh bàn tay mẹ nà tế. Môi chỉ vừa rộng bà khuyên mà chá cơ miên tật trông tế. Đã thuê khuyên mà chá bàn khuyên bị phiếp ác rõ khô khâu. Trông tay mẹ đã chi mà nụ ác rõ bằng phót. Ai cỡ đã lên. Nhiếng có chiếc mà nụ tay mà nhé. Đại rừng đại dương bằng phát đáy. Nhiếng vừa dừng khấn tràn chiếc. Đoàn khu nà tế cầm rừng cho mùi dương mùi thương ngay. Nhớ cứ rú hâm mân sửu rưu dàng mách. Cả đại khu nhà mà chá nợ bạc ní. Có sửu sân tự sửu sạp ta hào ý. Dương cơ mà chọn ai nhiếng khai mơ bị bạc ní đôi khí. Bố ta nhiếng á mình nhé. Chọn chênh bị dương. Bạc nhiếng cho vì cá. Chịt ní dương mình ai đòi lên nhiếng chênh ngay. Tôi nếu chỉ dìm thua vậy cơ đói coi mình ai bạch chăng cho mùi nâng dưỡng bạn đấy. Nếu mình ai chạy chân bị dưỡng bạn tế, cô ta cho bạch chăng cho mùi nâng dưỡng. Hai tự lọc mà thua chỉ khám anh tốt cơ bỏ dưỡng. Đôi ca bị môn lỗi chiếm. Bà trông mình thua khi nhìn mà cha riêng cha, khi nhìn mà cha có một mệt bạn nữa đây. Trông thua khi nhìn mà cha sạp chất chư trẻ tha nô cư chỉ cơ đây xử lạnh. Chư trẻ tha nè ông mà cha ai sân đọp là bà này đó xảy mà nè ní. Tại cả bất nè ông mà cha trông cồn ta thua cực dài khi nhìn mà cha bạn đang khuôn bị phiếp ra hơn đập bảo khuôn anh. Nàng ạ khi nhớ mà chá chá nhá, nó sập đây là bác luôn anh tay bần nó. Tại bên này khi nhớ mà chá chấp lưng ngủng hai cái chơi chạp đời trông ai khi nhớ mà cứ thua khi nhớ mà chá riêng chá. Bác lập khai ra hồn màn ai khá hàn bà chạm tiết nụ tê đôi chân này cả chơi chạp tiền riêng cái ra hồn đó sạp. Cô là ổ chân sạp bà rô tê ca cậu xìm sạp. Bà rô tê ca chơi chạp đời trông bà cô là ổ khi nhớ mà chá đai. Bạn đâu rồi bác khi nhớ mà chá miên tay mùi tê hay cô bị tốt chung yên bị phụ tốc ca chơi chạp màn b. Bà bà mô rồi bà cửa mầm tốt nhu là lăng tự trực. Đại tôi cực đập đằng này vì tôi lừa trụng đầm mồm lăng đập nhưng dùm nhưng khăn lăng sọp. Nên đại nơi chung phụ mục, đại thua ở những chư chạp ấy đã thật nạn này. Chàm bế đại dương mà vinh, dương là bà bà ở những vinh. Bà bà cực giang đại thua ở những chư. Vì bê ni tư, dương mình ở những chư chạp thế. Bà nếu mình chân bị dương nụ. Hà rèn kia ra chạp đại tôi chụp hai cửa sọp riêng sẵn đại cầm phông tên nhu là lăng tự trực. Trong mình ả rộng tha khâu hai cứ khâu khá lăng nè. Bên đây khuyên ca chơi chá bà bà niên cửa mong tôi cứ càng tất lăng bạp nì. Mình em đại cửa chá bà đàm phương cho gà bà niên tôi làng hai cục ập bà bà mất cửa hà bà trung lưu bà bà mất bà. Tôi là mới bà niên hạ bày đôi chơi ca luôn lồm. Chàm dưỡng tự lọc mà vấn nha. Dưỡng mặt phùi niên chơi chạp tiên ưu tê. Bạn tốt bị phía xa bày đông cho tôi khuyên bà bà trung rồi bà cửa mong tôi rút nhà mẹ cha của bạn bà chấm hiến. Trên mùi mùi bì đen sẽ đang đâm rộng tất cả một phía đòi mình phát nghĩa cơ hội xâm lăng mươi khám anh tốt để cái đấy bà rộng lao ý.
មិនមែនយើងមិនព្រមលែងនាងឲ្យមានសេរីភាពនោះទេតែពេលនេះនាងមិនអាចឃ្លាតឆ្ងាយពីដំណាក់នោះតើស្ថានភាពកំពុងតែអាក្រក់យើងដឹងណាបើយើងលែងនាងនាងច្បាស់ជារត់ទៅរកគ្រូថ្នាក់ជាក់ជាមិនខានចាំយើងតែមួយភ្លែតទេពេលដែលយើងដោះស្រាយគ្រប់យ៉ាងបានចប់យើងនឹងត្រឡប់មកផ្ដល់សេរីភាពឲ្យនាងវិញត្រង់កំពុងតែប្រើល្បិចទៀតឲ្យមានដែរទេឈប់ធ្វើឲ្យខ្ញុំម្ចាស់ស្រឡាញ់ត្រង់ទៀតតើនាងបានគិតនៅក្នុងចិត្តនៅសួនច្បារជូសាសំឡេងមួយស្រាមកប៉ះនៅត្រចៀករបស់ក្រមុំទោះបានធ្វើជូសារហាងាកទៅរកប្រភពសំឡេងហើយគិតម្នាក់ឯងហើយណាជូសាអ្នកបំរើសស្អាតរអ៊ូឡើងតិចៗដាក់ខ្លួនឯងហើយក៏ប្រញាប់មកវិញដើម្បីបោះជំហានទៅមុខទៀតតែមិនទាន់បានងាកផងខ្វាយចាំហូបដែលនៅលើថាត្រូវបានធ្លាក់មករប៉ារបាយក្របសំឡេងបិទទ្វារលាន់ឡើងយ៉ាងខ្លាំងប្រស្រ័យភ្នែករបស់អ្នកដែលចូលមករីធំព្យាយាមសម្លឹងទៅអ្នកដែលកំពុងតែគួយនៅចំពោះមុខហើយត្រជាគឺព្យាយាមផ្ទៀងស្ដាប់ពេលដែលវីរិកាគឺស្ដែងចេញនូវអាការៈអួតចង្អោរាងស្ដាងគឺបានដាក់មហូបចុះទៅលើតុហើយសម្ដាំរកវីរិកាដែលកំពុងតែមានសភាពទន់ខ្សោយនាងមហៃហៃជូសាស្របជាមួយនឹងប្រយោគសំណួរនេះវីរិកាបែរក្នុងផ្លិតមករកអ្នកដែលតែងតែលោកនេះនៅពេលឯការោណាអើគឺនាងរាងក្រាស់ដែលក្រឹងនៅក្នុងឈុតខ្មៅក្រឹបបានឆ្លុះបង្ហាញពីរស្មីកំណាចប្រអប់ដៃក្រាស់បានលើកមើកសៀបទ្រូងខាងឆ្វេងដែលអារម្មណ៍ថាលហូតហៀវតែមុខដែលធ្លាប់តែរៀបស្មាហាក់បីដូចជាគ្មានអារម្មណ៍សោះហើយនោះឡើយមែនថាបកក្រោយត្រឡប់ទៅកាន់អាឡាឥឡូវនេះព្រោះតែអារម្មណ៍កាន់តែមិនស្ងប់ទៅធ្វើឲ្យអ្នកអម្ចាស់ធ្វើចិត្តឃ្លាតឆ្ងាយពីរឿងស្ដាំមិនបានចុះបើអ្នកដែលចង់ធ្វើបាបនាងពិតនៅក្នុងប្រាសាទមែននោះពេលនេះវីរិកាប្រកាសជាមានរឿងមិនល្អកើតឡើងជាក់ជាមិនខាននោះទេអើក្របទូនអម្ចាស់ហើយនៅវិនិតិបន្ទាប់រថយន្តទំនើបក៏បានបត់ក្បាលត្រឡប់មករកផ្លូវដែលមកកាន់ប្រាសាទវិញភ្លាមៗរោណាគឺនាងត្រូវហើយគឺយើងប្លែកណាស់មែនដែរទេចុះសាកណាស់ណាវិលែងនៅលើលោកនេះទៀតហើយបន្ទាប់ពីវីរិកាសួរដោយភាពដ៏ស្រលស្លោរោណាក៏បានឆ្លើយទៅវិញផាំងយ៉ាងត្រជាក់បំផុតនាងធ្វើអីដល់ចំពោះជូសាចង់ដឹងតែសួរវាទៅនាងចង់ធ្វើស្អីខ្ញុំអារ៉ូណាហឺយើងដឹងថានាងកំពុងតែមានកូនចាំមើលពេលដែលយើងវះពោះរបស់នាងយកកូនចេញមកខាងក្រៅនាងមានអារម្មណ៍យ៉ាងម៉េចយើងនឹងឲ្យនាងងាប់ផុតដោយវេទនាបំផុតហាហានាងឈួតហើយណារ៉ូណាយើងឈួតសម្រាប់នាងម្នាក់ប៉ុណ្ណោះវីរិកាយើងនឹងឲ្យនាងស្គាល់ពីភាពឈឺចាប់ភាពវេទនានិងស្លាប់ដោយជាពុករបស់យើងអញ្ចឹងយើងនឹងឲ្យអ្នកអម្ចាស់ដឹងថាការដែលបានឃើញត្រឹមតែរាងកាយឥតវិញ្ញាណរបស់មនុស្សសំខាន់នៅក្នុងជីវិតមានតែឈាមដាច់នោះត្រង់នឹងមានអារម្មណ៍យ៉ាងម៉េចចង់តាណានាងវិតិកាជួយផងជួយផងមានខិតកោជួយផងរោណាប្រញាប់ខ្ទប់មករបស់ក្រមុំតូចជាប់កុំឲ្យនាងស្រីចេញមកបានហើយដៃមួយខាងទៀតក៏បានលើកកំបិតឡើងមកខ្ពស់កៅភ្នែកដមូខ្លំរបស់នាងក្រមុំសម្លឹងមើលឃើញចុងកំបិតមើលមកស្រួចកំពុងតែគឺតោចុះបន្តិចម្ដងបន្តិចម្ដងមករឹងនាងទេវីរិកានាងមិនអាចស្លាប់បានទេកូនរបស់នាងក្មេងតូចដែរមិនដឹងអីអាចនឹងមានគ្រោះថ្នាក់ព្រោះតែភាពទន់ខ្សោយរបស់នាងជួយជួយជួយផងព្រោះនាងត្រូវតែងប់វីរិកាខ្ញុំមិនដែរធ្វើស្អីនាងទេមិនក៏នាងចេះតែមកចងកម្មពីជាមួយនឹងខ្ញុំអត់ឈប់បែបនេះព្រោះតែនាងធ្វើឲ្យយើងបាត់បង់គ្រប់យ៉ាងដែលទើបនឹងទទួលបានយើងរងទុក្ខមកយ៉ាងច្រើនទៅបាននៅសៅសុកតែនាងព្រោះតែនាងគឺជាស្រីចងរៃដែលបំផ្លាញហើយបើនាងងាប់បាត់តាំងពីនៅក្នុងគុកនោះយើងក៏មិនធ្លាក់ដល់ចំដំណាក់កាលនេះផងដែររោណាស្រីទាំងកំហឹងហើយប្រឹងបន្ថែមកម្លាំងសង្កត់ទៅលើកំបិតនោះទៀតជ្រឹបចុងកំបិតមុតស្រួចទំលុះពូកទន់ទន់ក្បែរដើមកោរបស់វីរិកាភពវីរិកាគឺប្រែដៃតូចៗដែលស្ទើរតែគ្មានកម្លាំងរបស់នាងទាំងពីរមើលចាប់កោដៃរបស់រោណាជាប់កំស្មានថារួចខ្លួនអសនាស្រីចងរៃផ្លាច់មុខតូចដែលកំពុងតែមានសភាពស្លេកស្លាំងត្រូវបានដៃដែលពើពេញដៃកម្លាំងរបស់អ្នកមកខាងទៀតទះយ៉ាងខ្លាំងឡើងខ្ញុំទៅនាងកំពុងតែឈួតហើយត្រៀមតែខ្លួនងាប់ទៅគ្មានអ្នកណាគេមកជួយនាងបានទេហាហាដបអើយរោណាកុំធ្វើបាបកូនរបស់ខ្ញុំហឺសារភាពហើយថានាងពិតជាមានកូនហាហា
ងាប់ទៅស្រីចង្រៃដឹបដឹបកំកំធ្វើបាបកូនខ្ញុំសឹងបងសឹងបងណាវីរិកាស្រីយំសឹងត្រែកខ្ចោះនាងឈឺចាប់ត្រោះកន្លែងដែលស្រីកំណាច់ធ្វើទុកទោសតែក៏គ្មានកម្លាំងនិងប្រឆាំងរាងកាយរបស់នាងទាំងមូលគឺស្ឹកស្រពោនគ្មានកម្លាំងកំហែងឈឺចាប់ខ្លាំងសឹងតែមិនអាចកំរើកបានឈាមក្រហមស្រស់ចាប់ផ្ដើមជ្រាបចេញមកហូរចុះមកតាមជើងស្រឡូនបង្ហាញពីការឈឺចាប់នឹងទៅចិត្តវីរិកាទន់អស់កម្លាំងសល់ត្រឹមតែសម្លេងយំនិងស្នាមនៃការឈឺចាប់លាបពិភពលោកនេះទៅនាងវីរិកាសម្លេងស្រួយស្រេះបានលាន់ឡើងសន្ធាប់ធ្វើឲ្យត្របកភ្នែកតូចដែលស្ទើរតែគ្មានកម្លាំងប្រឹងបើកឡើងភ្លាមនាងឃើញរាងស្ដាងរបស់ស្រីអាក្រក់ធ្លាក់ទៅក្រំតាមទៅដោយរាងធំរបស់វ៉ែនតាសូនៅពីលើហើយក៏ប្រើក្រញាំរបស់វាខ្វាច់ទៅលើរាងកាយរបស់នាងធ្វើឲ្យសម្លេងហើយក៏ប្រញាំរបស់វាធ្វើឲ្យសម្លេងស្រែកដោយការឈឺចាប់ចាប់ផ្ដើមឡើងវ៉ែនតាសូតើតាមអ្នកអមចាស់មកកូនរបស់ខ្ញុំគេស្លាប់បាត់ឥឡូវហើយវ៉ែនតាសូទៅតាមត្រង់មកវ៉ែនតាសូសម្លឹងមុខរបស់ក្រមុំតូចមុននឹងទៅទៀតស្លាប់ហើយចេញទៅយ៉ាងរហ័សសំដៅចេញទៅក្រៅដំណាក់វីរិកាក្តោបពោះធ្នមធ្នមតែភ្នែកស្រក់ចុះមើលប្រូតេកាឆេចចាប់រាងស្ដាងញ័រឡើងទៅត្រឹកពេលសម្លឹងមើលឈាមដែលបន្តហូរចេញពីរាងកាយរបស់នាងហើយក៏យំអោពោះរបស់ខ្លួនឯងលួងលោមនឹងធ្នមថ្នាក់ជីវិតកូនតូចមួយដែលមនុស្សអាក្រក់ព្យាយាមធ្វើបាបគេយ៉ាងមានចេតនាមើលពីម៉ែអត់បានកាបងម៉ែអាចចេញពីប្រសាទនេះបានកូនកូនមិនឈឺបែបនេះដែរម៉ែសុំទោសម៉ែសុំទោសកូនកុំកើតអីណាមិនអញ្ចឹងម៉ែមិនអាចរស់បាននោះទេកូនរឿងជ្រវាក់ស្នេហ៍រាជបុត្រប្រៃផ្សៃភាគទី16វគ្គទី4សនមត់ថស្លេះត្រឹមតែប៉ុណ្្នឹងសិនអ្នកទាំងអស់គ្នារងចាំតដល់ស្ដាប់នៅភាគទី17ដែលជាភាគបន្តសូមអរគុណសូមជម្រាបបាយសំណាងល្អអ្នកទាំងអស់គ្នា